មានមនុស្សច្រើនណាស់ដែលមានមហិច្ឆតាចង់ខ្លាចជាអ្នកមានប៉ុន្តែផ្ទុយទៅវិញមនុស្សមួយចំនួននៅតែមិនចេះពីរបៀបក្នុងការចាយលុយក៏ព្រោះតែពួកគេភាគច្រើនចូលចិត្តចាយថវិកាដែលមាននៅក្នុងខ្លួនទៅតាមអារម្មណ៍វិជ្ជាតែប៉ុណ្ណោះការគ្រប់គ្រងនិងរៀបចំផែនការនៃការចាយវាយវាជារឿងចាំបាច់បំផុតសម្រាប់មនុស្សម្នាក់ៗបើសិនជាអ្នកចាយខ្ជះខ្ជាយដោយគ្មានផែនការច្បាស់លាស់វានឹងធ្វើឲ្យការគ្រប់គ្រងទៅលើសុខភាពស
ការគ្រប់គ្រងលុយដូចគ្នាបើយើងមិនចេះគ្រប់គ្រងអារម្មណ៍ក៏ស្មើនឹងមិនចេះគ្រប់គ្រងលុយដូចគ្នាលោកអញ្ញាភិរមវិចិត្រាបានលើកឡើងនឹងការគ្រប់គ្រងអារម្មណ៍ជាមួយថាបិកាថាតាមពិតប្រធានបទតកតងនឹងវិស័យហិរញ្ញវត្ថុវិស័យសាច់ប្រាក់គឺជាប្រធានបទមួយសំខាន់មែនទែនហើយមនុស្សយើងសុខភាពចែកចែងជាពីរសុខភាពផ្ទាល់ខ្លួននិងសុខភាពហិរញ្ញវត្ថុនៅពេលដែលយើងមានសុខភាពផ្ទាល់ខ្លួនអត់ល្អយើងអាចគ្រោះថ្នាក់ម្នាក់ឯងប៉ុន្តែនៅពេលដែលយើងមានសុខភាពហិរញ្ញវត្ថុអត់ល្អយើងអាចគ្រោះថ្នាក់មួយស្ថាប័នឬមួយគ្រួសារឬក៏អ្នកដែលពាក់ព័ន្ធទាំងអស់អញ្ចឹងប្រធានបទការគ្រប់គ្រងលុយនេះគឺពិតជាសំខាន់មែនទែនខ្ញុំសូមចែកម្លែកខ្លីៗថាខ្ញុំចាប់ដើមអាជីវកម្មដែលមានលុយ400ដុល្លារប៉ុន្តែខ្ញុំសូមបង្ហើបនៅកលឹះមួយចំនួនការគ្រប់គ្រងលុយសំខាន់ណាស់លុយស្មើនឹងអារម្មណ៍នៅពេលដែលយើងអត់ចេះគ្រប់គ្រងអារម្មណ៍គឺយើងអត់ចេះគ្រប់គ្រងលុយពីព្រោះមនុស្សជាច្រើននៅពេលដែលមិនទាន់មានលុយអារម្មណ៍ផ្ទុះឡើងមកឬក៏ចិត្តមានលុយអារម្មណ៍ផ្ទុះឡើងមកឧទាហរណ៍ថាគាត់កំពុងទៅបម្រើការងារនៅស្ថាប័នមួយមិនទាន់ដល់ថ្ងៃបើកខែផងអារម្មណ៍ផ្ទុះឡើងមកថាអូខ្ញុំត្រូវទិញអីត្រូវជប់លៀងណាត្រូវទិញស្បែកជើងនេះអារម្មណ៍ចាយលុយបានមុនបាត់ហើយឬអ្នកខ្លះមិនទាន់បានលក់ដីដាច់ផងមិនទាន់បានលក់អីដាច់ផងអារម្មណ៍ផ្ទុះឡើងមកចង់ដូឡានចង់អីយ៉ាងអីគឺលុយស្មើនឹងអារម្មណ៍នៅពេលដែលគាត់ចេះគ្រប់គ្រងលុយគឺគាត់ចេះគ្រប់គ្រងអារម្មណ៍អញ្ចឹងរបៀបនៃការគ្រប់គ្រងអារម្មណ៍នោះគឺស្មើនឹងការគ្រប់គ្រងលុយអញ្ចឹងខ្ញុំសូមចែកម្លែកនៃការចាយវាយបើសិនបើយើងចង់ជោគជ័យហិរញ្ញវត្ថុឬក៏យើងចង់ឲ្យមានសុខភាពហិរញ្ញវត្ថុល្អសូមធ្វើការកត់ត្រារាល់ការចំណាយអញ្ចឹងនៅពេលដែលយើងធ្វើការចំណាយទូទៅសូមមកធ្វើការកត់ត្រាហើយបើយើងធ្វើការកត់ត្រានៅពេលដែលយើងទម្លាប់នៃការកត់ត្រាខ្ញុំជឿជាក់ថាមួយអាទិត្យក្រោយយើងនឹងមើលឃើញថាយើងចាយលុយកន្លែងណាខុសកន្លែងណាត្រូវពីមនុស្សជាច្រើនគាត់តែញ៉ាំកាហ្វេអស់ចង់ប្រាក់ខែ 30% បាត់ហើយឬក៏មនុស្សជាច្រើនគាត់តែជប់លៀងគាត់តែជប់លៀងជប់ជុំមិត្តភ័ក្តិយូរៗម្ដងគាត់ចាយលុយអស់ប្រហែលជា 30-40% បាត់ហើយមានន័យថាតិចជប់លៀងម្ដងជប់លៀងពីរដងគាត់ចាយអស់ 30-40%អានេះដែលធ្វើឲ្យគាត់បាត់បង់នៅការគ្រប់គ្រងហិរញ្ញវត្ថុដល់ល្អប្រសើរមានយុវជនច្រើនណាស់ចង់ជោគជ័យប៉ុន្តែពួកគាត់មិនទាន់បានស្គាល់ពីស្ថានភាពហិរញ្ញវត្ថុរបស់ពួកគាត់យុវជនខ្លះដើមឡើយប្រាក់ខែ100ដុល្លារទេតែចាយគ្រប់គ្រាន់ប៉ុន្តែនៅពេលដែលគាត់មានប្រាក់ខែខ្ទង់ពាន់កាន់តែចាយលែងគ្រប់គ្រាន់ទៅវិញដោយបែរជាជំពាក់គេវិញទាំងនេះក៏ព្រោះតែអារម្មណ៍របស់គាត់ផ្ទុះឡើងដែលមិនដឹងថាចាយអ្វីខុសចាយអ្វីត្រូវសូមឲ្យបងប្អូនធ្វើការកត់ត្រាតកតងនឹងការចំណាយយុវវ័យរបស់យើងជាច្រើនក៏អត់បានដឹងថាគាត់នៅក្នុងចំណុចណាមួយអញ្ចឹងនៅពេលដែលយើងចង់ចាប់ដើមអាជីវកម្មឬចង់ជោគជ័យរ៉ែងធុយើងត្រូវស្គាល់ស្ថានភាពរ៉ែងធុរបស់យើងនៅកន្លែងណាតើយើងចាយលុយនឹងត្រឹមត្រូវនៅចាយលុយខ្ជះខ្ជាយអត់ចាយលុយចំគោលដៅនៅអ្នកខ្លះក៏មកប្រាក់ខែកាលមុនគាត់ធ្វើការគេមួយខែបាន100គាត់ចាយទៅមានអារម្មណ៍ថាគ្រប់គ្រាន់ស្ាប់តែឡើង200ឡើង500ឡើង1000គាត់រហិតតែចាយលែងគ្រាន់ទៀតអាចឡើងលើ1000ទៅយកជាពាក់គេវិញដោយសារអារម្មណ៍ផ្ទុះឡើងមកគាត់មិនបានដឹងគាត់ចាយអីខុសចាយត្រូវខ្ញុំឧទាហរណ៍ថានៅពេលដែលគាត់មានប្រាក់ខែមួយខែ100គាត់ញ៉ាំអីរបៀប100ទៅស្ាប់គាត់ឡើងមួយខែ1000ស្បែកជើងពាក់ថ្លៃទៅអាវពាក់ថ្លៃទៅបើញ៉ាំការគេចងដៃថ្លៃទៅអានេះហៅថារបៀបអត់ចេះគ្រប់គ្រងអារម្មណ៍អត់ចេះកត់ត្រាទាំងខ្ញុំឲ្យអនុសាសន៍ទីមួយគឺធ្វើការកត់ត្រាកត់ត្រារាល់ការចំណាយកត់ត្រាលំអិតរាល់ការចំណាយមានតែផ្ញើម៉ូតូអស់ប្រហែលក៏យើងកត់ញ៉ាំកាហ្វេអស់ប្រហែលក៏យើងកត់ជួបអ្នកណាអស់ប្រហែលក៏យើងកត់យើងត្រូវមានការកត់ត្រាជានិច្ចកត្តានៃការកត់ត្រានឹងឆ្លប់បញ្ចាំងឲ្យយើងមើលឃើញថាតើយើងមានចាយលុយកន្លែងណាត្រូវចាយលុយកន្លែងណាខុសមានតែយើងដែលដឹងខ្លួនឯងថាយើងគួរចាយកន្លែងណាស្រាប់តែយើងកត់ត្រាយើងមើលឃើញអូញ៉ាំកាហ្វេអស់100ដុល្លារគាត់មួយខែគាត់ញ៉ាំកាហ្វេគាត់ញ៉ាំកាហ្វេញ៉ាំអស់100ដុល្លារឬក៏ជួបជុំមិត្តភ័ក្តិសប្បាយយូរយូរម្ដងអស់200ដុល្លារបាត់ចូលរួមកម្មវិធីយូរយូរម្ដងអស់200ដុល្លារ300ដុល្លារឬក៏ចាយអីខុសចឹងទៅកន្លែងចំណុចនេះហើយដែលជំហានទីដំបូងផុតគឺយើងធ្វើការស្វែងយល់អំពីសាច់ប្រាក់របស់យើងតើយើងធ្វើការវិលត្រឡប់សាច់ប្រាក់របស់យើងត្រឹមត្រូវហើយឬនៅបើមិនបើយើងធ្វើការកន្លែងនេះយើងមានតែយើងទេតែយើងអាចដឹងខ្លួនឯងថាយើងប្រើកន្លែងណាត្រូវកន្លែងណាខុសចឹងខ្ញុំសូមណែនាំបងប្អូនទាំងអស់គ្នាធ្វើការប្រយោគការធ្វើការកត់ត្រាសាច់ប្រាក់យកវាមកវិភាគបាទហើយខ្ញុំសូមចែករំលែកថាអ្នកមានគេប្រោតរឿង2យ៉ាងក្នុងការចំណាយចំណាយបង្កើតចំណូលនិងចំណាយបង្កើតចំណេះចំណាយទាំងឡាយណាដែលធ្វើយើងមានចំណូលគួរបន្ថែមការចាយតែចំណាយទាំងឡាយណាដែលយើងមានចំណេះក៏គួរតែបន្ថែមដែរពីព្រោះចំណេះវាធ្វើឲ្យយើងបង្កើតជាជំនាញកាលណាមានចំណេះមានជំនាញធ្វើយើងមានចំណូលចឹងទាំងអស់នេះគឺជាការបង្កើតការចាយតែបើចំណាយបង្កើតបំណុលពេលថាចំណាយធ្វើឲ្យយើងពិបាកទៀតឧទាហរណ៍យើងចំណាយក្នុងការកម្មវិធីជួបជុំណាមួយយើងចាយអស់លុយហើយអាចមកវិញខ្ចលឬក៏មកវិញជួបបញ្ហាក្នុងគ្រួសារឬក៏អីទៀតវាហិតតែធ្វើយើងលំបាកទៀត